សួស្តីអ្នកនាងជួបគ្នាម្ដងទៀតហើយជាមួយខ្ញុំទីគេដែលនេះគឺយើងបន្តនៅ Jurassic World Evolution របស់យើងបន្តទៀតឬក៏ហៅថា game Dinosaur ដោយយើងបានចែកដាច់នៅធុង T-Rex នេះគឺយើងបានចែកដាច់ឲ្យវាហើយព្រោះថាអានេះគឺយើងដាក់ចិត្តក្រៃគេផ្សេងនេះក៏ពិបាកដែរអញ្ចឹងខ្ញុំបានចែកដាច់អស់ហើយអញ្ចឹងអែមែនតើចំពោះ T-Rex ដែរប៉ុន្តែសំខាន់គឺខ្ញុំចង់ Real Time អាចនិយាយបានថាយើងចង់ Real Time ក្រៃភ្ញាស់វាថែមទៀតតែមុនចាប់ប្រើលេងដាក់កាសមួយសិនឬក៏យើងអាចភ្ញាស់ចេញពីកន្លែងនេះមកខ្ញុំអាចធ្វើជាឲ្យវាដើរកាត់ធំនេះប៉ុន្តែអូកន្លែងភ្ញាស់នៅកន្លែងឆ្ងាយមែនតើនិយាយទៅយើងត្រូវការតែកន្លែងភ្ញាស់ថ្មីហ្មងនិយាយទៅអឺព្រោះតែភ្ញាស់ T-Rex នេះគឺវាអស់ច្រើនណាស់ចំណាយលុយយើងអាចមើល statistic វាសិនអឺខ្ញុំមើលសិនចំពោះ food ក៏ okay អឺធ្លាក់តិច water ច្រើនប៉ុន្តែ grassland population តិចមែនតើអញ្ចឹងយើងត្រូវការ population ថែមដើម្បីឲ្យវាឡើងខាងសសខាងអីណាអឺពួកថាអ្នកចូលមើលបើសិនជាមានសត្វដៃនៅសើច្រើនក៏អ្នកចូលមើលគេកាន់តែច្រើនហើយលុយយើឥឡូវឡើង3លានជាង4លានច្រើនមែនតើនិយាយទៅអូខេអញ្ចឹងខ្ញុំចាប់ផ្ដើមបើកមើលសិនតើយើងអាចដាក់អានេះនៅកន្លែងណាព្រោះអានេះគឺវាស៊ី space ធំមែនតើនិយាយទៅអាហ្នឹងអឺអូខេយើងអាចដាក់នៅខាងនេះបានបើតែដាក់ខាងនេះមិនខុសឈប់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 ខ្ញុំមើលសិននេះខ្ញុំត្រូវដាក់នៅកន្លែងនេះមួយហ្មងទៅអញ្ចឹងយើងចាប់ផ្ដើមសង់នៅកន្លែង T-Rex មួយហើយអឺប៉ុន្តែមីសិនរបស់គេជប់ខ្ញុំចូលមើល control room សិនអានេះចំពោះ fossil អូ fossil បានថ្មីនេះសัตว์trachotric នេះសាច់សាច់នេះសង្ស័យវាស៊ីសាច់ជាអាហារដែរប៉ុន្តែដឹងថាដាក់ជាមួយនឹង T-Rex បានអត់ទេអូ DNA អានេះយើងអាចលក់បាននេះ extract fossil នេះសិនហើយយើងឲ្យធីមយើងទៅ search នៅនៅកន្លែងនេះហ្មងលាយមួយ triceratops យើងដើម្បី DNA ឡើងបាន 700% អញ្ចឹងកន្លែងនេះក៏ខ្វះភ្លើងដែរខ្ញុំអាចដាក់ power station ឲ្យទៅព្រោះថាកន្លែងនេះគឺវាឆ្ងាយពីតំបន់ភ្លើងគេពេកណាយើងអាចស្រីអាសាបន្តិចទៅអូខេឈប់ខ្ញុំមើលសិនតើគួរតែចាប់ជាប់ភ្លើងនៅណាឬក៏យើងអាចរត់ភ្លើងនេះអាចរត់ភ្លើងអូ power down ទៀតហីអូខេខ្ញុំមិនរត់ភ្លើងឲ្យជាប់ជាមួយនឹងបកោនេះហ្មងទៅនេះយកចេញពីបកោភ្លើងនេះមក wait pass not connect អូខេpassnot connect អត់អីទេយើងអាច connect បានជប់ខ្ញុំមើលសិន pathway វាដូចជានៅខាងមុខនេះអញ្ចឹងយើងអាច connect កាច់មកចេះមកនេះហើយចាំកាច់ទៅចេះវិញអូខេអញ្ចឹងកន្លែងនេះកន្លែងសម្រាប់យើងភ្ញាស់យើងអីអញ្ចឹងភ្ញាស់ក្នុងនេះខ្ញុំគិតថាយើងភ្ញាស់តា T-Rex បានហើយអូប៉ុន្តែសត្វនេះស៊ីស្លឹកឈើជាអាហារតាប៉ុន្តែមិនវាកាចមែនមុខវាទម្រង់កាចហ្មងប៉ុន្តែ T-Rex នេះជប់ខ្ញុំមើល genome វាសិនយើងអាច modify genome បានអត់អូដូចពណ៌បានអូខេយើង apply color មួយយើងមើលតទៀតសិនចំពោះ gene វាអានេះចំពោះ resilient យើងចូលមើលទាំងអស់សិនវាមានច្រើនអាខ្លះធ្លាក់ vulnerability ប៉ុន្តែឡើងចំពោះrating អាខ្លះដាក់ទៅគឺឡើង rating គឺវាឡើង life span ឡើងអីចឹងប៉ុន្តែ scene គឺ life span វាតែ67ឆ្នាំប្រហែលជា67ឆ្នាំបើគេដាក់67ចឹងខ្ញុំគិតថានេះយើងមិនបាច់ដូរទេ scene ហ្មងទៅហើយចំពោះនេះគឺ unknown យើងប្រហែលជាអត់ទាន់មានទេ gene នេះសម្រាប់ទៅក្រោយនេះក៏អត់ទាន់មានដែរចឹងមានកែបានតែ gene ពណ៌ហើយនឹងអានេះមួយទេចឹងតោះយើងភ្ញាស់នេះមួយទៀតហ្មង600000ខ្ញុំគិតថាអីទេលុយយើឥឡូវមានច្រើនសង្ឃឹមថាភ្ញាស់បានសម្រាប់ចុះព្រោះថាភ្ញាស់វាអាចមានភាគរយ fail ដែរហើយនឹងនៅកន្លែងនេះទៀតនៅកន្លែងនេះទីទីគឺខ្ញុំនឹង incubate track correct នេះទៀតនេះព្រោះនេះគឺវាសัตว์នេះ friendly អញ្ចឹងប្រហែលជាអត់អីទេប៉ុន្តែចង់ភ្ញាស់នៅពណ៌ទូចទូចនេះថែមនេះព្រោះថា modify នេះយើងអាច modify ថែមទៀតរត់ឈប់អត់ទេដាក់ color ហ្នឹងឯងព្រោះ color ហ្នឹងចេញមកដូចជាពណ៌លឿងស្អាតមែនតើនិយាយទៅខ្ញុំភ្ញាស់វាថែមទៀតហ្មងទៅព្រោះតើកន្លែងនេះធំណាស់ឃើញអញ្ចឹង dinosaur យើងអាចដាក់បានប្រហែលជា20 30 dinosaur ទៀតហ៎ធំមែនតើឃើញអត់ផ្ទៃដីវាប៉ុន្តែចំពោះកន្លែង T-Rex នេះក៏ធំដែរ T-Rex ហ្នឹងយើងអាច release អានេះមុនទៅហ្មងទៅហើយពីយេលឿនមែនទេពណ៌ទូចទូចយើងខ្ញុំផ្លែតចេញផ្លែតចេញចាំមើលចេញលើនេះពណ៌ហើយអាយ៉ាពណ៌លឿងដូចគ្នាអញ្ចឹងយើងខ្ញុំអាពណ៌លឿងនេះយើងដាក់ថែមមួយទៀតទៅនេះ release ទៅអញ្ចឹងពណ៌លឿងនេះទាំងអស់មាន3មុននឹងម្សិលមិញគឺខ្ញុំបានភ្ញាស់បាន1អញ្ចឹងឥឡូវបូកថែម2ទៀតពណ៌លឿងនេះ3អូ fun and profit យើងឥឡូវ manati ឡើងបាន720,000 wow កើនឡើងខ្លាំងមែនតើអីយ៉ា Dracoric នេះយើងអាចបកាត់ពូជវាបានហើយចូលមើលសិនចូលមើលសិនអូខេយើងអូ release នេះ release តាន់ចេញឈប់ឈប់មើលសិនអូតចាំអានេះទៅសិនអូខេយើងអាច incubate នេះអូខេឈប់មើល modify genome វាបានទេ
ប៉ុន្តែខ្ញុំគិតថាមុនដំបូងយើងគួរមិនដាក់ពណ៌វាយើងដាក់ពណ៌ស៊ីនវាសិនអឺអានេះ15,000ដល់ថ្លៃចុះខ្ញុំខ្ញុំគិតថាយើងកាត់ពូជអានេះ2ហ្មងទៅប៉ុន្តែមួយទៀតខ្ញុំគិតថាយើង modify ពណ៌វាចង់ដឹងថាពណ៌មួយពណ៌នេះដាក់ទៅចេញពណ៌ឲ្យគេប៉ុន្តែវាធ្លាក់ viability បន្តិចប្រព័ន្ធការពារខ្ញុំគិតថាយើងដូចជាមិនបាច់ត្រូវការទេព្រោះថាសត្វនេះវាត្រូវការចាំបាច់ទៅលើប្រព័ន្ធការពារប្រព័ន្ធអីទេ defense នេះហ្នឹងយើងដូចជាមិនបាច់កែទេព្រោះថាវាដាក់ទៅសត្វ friendly ហ្នឹងមិនមែនយើងដាក់មួយ T-Rex អីណានេះដាក់ពីរអញ្ចឹងហ្មងទៅហើយ T-Rex យើងហើយនៅ T-Rex យើងនៅឡើយនេះអីយ៉ា 89% 90% អីនេះចាំមើលអ៊ុតមើល T-Rex ទាំងអស់គ្នាជប់ក្រោយយើងខ្ញុំមានអារម្មណ៍ថាព្រៃយើងដាក់ច្រើនពេកជប់បាត់ T-Rex មួយទៀតទៅណាបាទអីវាលាក់ខ្លួនទៅណាបាទនេះបាត់ឆឹងអរេខ្ញុំដាក់ព្រៃច្រើនពេកចាំមើលប្រហែលជាខ្ញុំត្រូវដកព្រៃចេញខ្លះបើដាក់ច្រើនពេកបាត់ T-Rex បាត់នេះមើលសិនអូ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 តោះយើងអត់មើលទាំងអស់នេះអូខេអូអូនេះចាញ់មកដូចបិសាចេះនេះសាហាវនេះខ្មៅសហ្មង Black Panther អូអូវ៉ាវ៉ាវ៉ាអូខេ ACU យើងអាប់ដេតហើយ Research វ៉ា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 អូខេអូឃើញវាមាន spine វាដោះស្ប៉ាញ់ស្រួយស្រួយដោះនៅក្រោយខ្នងវាដែលយើងកែ modify វាមុនហ្នឹងហ៎ឃើញអត់អូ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 រត់ទៅណាមិនវាខំគ្នាណាអត់អីទេអូរត់រត់តាក់ផឹកឯងអូ dinosaur មួយទៀតនៅ T-Rex មាន2ឯងអាយ៉ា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 វាជាអត់អីទេស្ថានភាពព្រោះតែខ្លាចតែដាក់តែ2ទៅគឺវាមានបញ្ហាអីយ៉ា transmission នេះ complete mission របស់គេ island unlock អូយើង unlock island ថ្មីនេះចឹងយើងអាចឲ្យ team ខាងជីកយើងទៅជីកនៅកន្លែងថ្មីបានលយមែនតើឃើញទេ tropical storm អូនេះតំបន់ tropical ទេនេះប៉ុន្តែខ្ញុំគិតថាយើងនៅឬក៏យើងចង់ទៅកន្លែង island នេះយើងអាចទៅមើលបានជ្រុកអូរបន់ tropical ណាដូចជាដីសាច់ហ្មងនេះវ៉ាវជ្រុកចាំមើលសិនអូ have some meteorological events វ៉ាវ storms extreme weather that kind of thing from time to time ជាង island នេះគឺវាលក្ខណៈជា extreme ទៀតដែលគេតម្រូវឲ្យយើង fix ទេនេះអង្គដឹងថា island នេះវាមាន dinosaur អត់ដូចជាអត់មានទេនេះឃើញហ្នឹងសត្វតខឿនខលប្រាក់ខូចខាតមាន power station នេះមួយនេះខូចហើយជាទៅយើងត្រូវរិះភាច្រើនមែនតើប៉ុន្តែខ្ញុំគិតថាយើងមិនបាច់តន់ទេយើងទៅសំខាន់ផ្ដោតសំខាន់ទៅលើប្រទីរបស់យើងសិនចឹងខ្ញុំគិតថាយើងមកកន្លែងចាស់របស់យើងវិញសិននេះមើលតើដល់ផាតក្រោយចាខ្ញុំគិតថាចាំយើងទៅរិះភាឡាយ island ថ្មីហ្នឹងប៉ុន្តែឥឡូវយើងស្ប្រោតសំខាន់លើ island ទី1របស់យើងចឹង game នេះវាមានអាចនិយាយបានថាកន្លែងសួនសត្វ dinosaur មិនមានតែមកកន្លែងវាមានច្រើនកន្លែងមែនតើអញ្ចឹងកន្លែងយើងនេះគឺជាកន្លែងយេទៅយើងវាកន្លែងទី1និយាយថាឲ្យ special ហ្មងហើយចាំយើងទៅកន្លែងទី2ព្រោះថាកន្លែងទី1នេះខ្ញុំវាអត់ទាន់ហើយទេនេះអាច release បានហើយអាយ៉ា Tracorex ចាំមើលចេញមកទី1មើលតើវាយ៉ាងម៉េចវិញពណ៌ហុកគ្រឿងមើលសិនអាយ៉ាអូទូញស្វាតាធំអានេះមើលស្ទោធំស្មាធំណាស់តាមពិតទូចមួយហ្នឹងសត្វនេះប្រហែលជាកពស់ប្រហែលជា2ម៉ែត្រហ្នឹងអី2ម៉ែត្រហ្នឹងប្រហែល1ម៉ែត្រកន្លះហេកពស់មើលទៅអូប៉ុន្តែវាឆោអស់ចេះកពស់ដែរក៏មិននិយាយប៉ុន្តែវាមានស្ប៉ាញឃើញហ្នឹងមានស្នែងមានអីស្រួយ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 យល់តានេះសត្វតាប្រព័ន្ធ defense វាហីអាយ៉ាចាក់អូរ៉េឃើញហ្នឹងឃើញចឹងសត្វនេះយើងមើលទៅកាចប៉ុន្តែគ្រាន់តែជាសត្វដែលថាវាស៊ីស្លឹកឈើជាអាហារទេនេះយើងអាច release មួយទៀតបានចាំមើលអានេះពណ៌អីគេព្រោះថាខ្ញុំមានមួយខ្ញុំកែនៅ genome របស់វាអូ feeder need resupply ហីយើងត្រូវការ resupply ថ្មីហីអាយ៉ាអានេះរឿងពណ៌រឿងប្លែកតិចរឿងខុសពីមុនណាឃើញរឿង pattern វារឿងខុសគ្នាឃើញអត់ direct មិនហើយ96ហីប៉ុន្តែ apply ACU center ដូចជាខ្ញុំ research ហើយជ្រុកខ្ញុំទៅមើល ACU center សិនព្រោះថាគេឲ្យ research មុនហ្នឹងខ្ញុំដូចជា upgrade ឲ្យមួយ slot ហើយនេះអាយ៉ាជប់យើងបាយមើលតើប៉ុន្តែអានេះអូ reload speed 1 upgrade ACU center អញ្ចឹងយើងត្រូវការ reload speed ទៀតមែនអាហ្នឹងទេតរនេះនេះ reload speed នេះអាមួយ choice នេះអញ្ចឹងខ្ញុំត្រូវការ research អាហ្នឹងទៀតអា reload speed ហ្នឹងវិញជប់ reload speed
ប្រហែលជាអាមួយនេះណាឬក៏ដូចជាអាមួយហ្នឹងហើយ reload speed ឈប់ត្រូវហើយត្រូវហើយនេះ reload speed ចឹងខ្ញុំ research នេះមួយទៀតបានយើង complete នៅ contract របស់គេនេះមកហើយយ៉ាឥឡូវ release T-Rex នេះមួយទៀតសិនអូ3ក្បាលហើយប៉ុន្តែລະបងនេះត្រូវដោចេញទៀតព្រោះតែລະបងនេះទប់ជាប់វាអូអានេះសាហាវមែនទេយើទៅមើលកាចហ្មងមើលតាស្នាមពណ៌ color ពណ៌របស់វាឃើញហើយស្នែងបោះមកអូយហត់ខ្លាំងគេហត់ខ្លាំងអត់អូអត់អីទេចាំមើលអានេះហ៊ានចុះបើខ្ញុំដាក់ចំសัตว์អីយ៉ាដាក់ចង់ដឹងថា fit ចំណៃline fitting ឲ្យវាហ្មងជប់ដាក់ line fitting ខ្ញុំគិតថាយើងដាក់នេះមួយព្រោះថាលុយយើងច្រើនដែរចាំមើលកប៉ែចេញមក line fitting អូកប៉ែឡើងមកហើយអូខេអូហត់មកហើយអូមករហើយកប៉ែរត់ហើយរត់រហើយកប៉ែអូជប់មើលមានអាណាដេញទៀតទេដូចជាអត់ទេអញទៅពេលចូលទឹកបាត់ហើយអូដេញមកដេញមកដេញអត់ទេអូវារស់ស៊ីសួរសាច់នេះដល់សានេះមានសាច់ដែរជឹងកប៉ែនៅកន្លែងនេះប្រហែលជាមិនអីទេអូដល់កូនអូខេហ្វាន់ណានយើងចាប់ដើមចំណោយើងកើឡើងច្រើនមែនទែនអូនេះរត់ហើយអូប៉ែអាយ៉ាចាំមើលរបៀបផាន់វាអូចាប់ប្រោយខ្ញាត់នេះហ្នឹងហើយច្រាច់អឺអូប៉ប៉ែមួយមួយម៉ាត់វ៉ាវចាស្ទើរសាហាវអរេទីរ៉ានីសាហាវមែនអីយ៉ា try set the top នេះយើងអាច instruction មកបានហើយខ្ញុំមើលការ research ថែមទៀតសិនព្រោះចង់ research នៅ building upgrade ដែរ fossil center នេះមួយទៀតទៅហើយនឹង contract នេះមួយទៀតនេះយើង research ទៅឲ្យតែ research បានយើង research នេះយើងអាច apply បានហើយអូខេ ACU center ខ្ញុំ apply ខាង reload speed show សិននេះ reload speed អូខេ by flip complete mission របស់គេនេះបានលុយហើយយ៉ាកັບស្រីហងអូ reputation developer ដល់បាននៅ restaurant ថ្មីអីយ៉ាមានកន្លែងអាហារដ្ឋានឯងព្រោះយើងទោះថាគឺឥឡូវមានអ្នកចូលច្រើនណាអញ្ចឹងឥឡូវហាឋានខ្ញុំគិតថាយើងអាចដាក់នៅចិត្តនេះដាក់នៅចិត្តកន្លែងធនាគារអ៊ីចឡំធនាគារដាក់នៅចិត្តផ្ទះសំណាក់យើងទៅហាឋានល្អមែនតើលឹបអីយ៉ាកណិតតផាសវេមកលឹបហើយនឹងយើងប្រហែលជាត្រូវដាក់នៅ sub station ថែមមួយទៀត sub station នេះsubstation ខ្ញុំគិតថាយើងគួរដាក់នៅកន្លែងនេះទៅអាប់ដែរយើងមកឈីកកន្លែងនេះមកអូខេ contract complete ហើយខាប់ហ្មងណា profit នេះអញ្ចឹងគេមាន unlock អីឲ្យយើងថ្មីនេះ innovation center wow កន្លែង entertainment យើងអាចបើកមើលបានអីយ៉ា UN educational entertainment experience where technology meet prehistory generate income that scale with entertain reputation ooអញ្ចឹងអានេះដែលអ្នកគ្នាធ្លាប់ចូលមើលរឿង Jurassic Park គឺចូលទៅដល់គឺមានកន្លែងដូចពីរ៉ាមីតចឹងស្រួចឡើងហើយចូលក្នុងហ្នឹងវាលក្ខណៈជា 3D dinosaur technology គេផុសរូបមកគឺលយមែនតើនិយាយទៅអញមែនតើដូច hologram អញ្ចឹងធំមែនតើអូចប់យើងគួរទៅរកកន្លែងណាដាក់មួយឲ្យសមវ៉ាវអូដាក់កន្លែងនេះក៏អែមែនដាក់កន្លែងកណ្ដាលអានេះនៅកណ្ដាលហ្មងនេះហើយផ្លូវចេញចូលវាមានច្រើនណាឃើញអត់អញ្ចឹងខ្ញុំគិតថាដាក់កន្លែងនេះគឺត្រូវហ្មងនេះកប់ចំកណ្ដាលហ្មងអូខេមកលៀនកន្លះអត់អីទេលុយយើងមានច្រើនចាំមើលអានេះសង់ហើយដល់កប់ហើយអីយ៉ាដុកទ័រលួមកទៀតហី maintain a total gas count at least 1400 for 3 continuous 3 minutes អត់អីទេព្រោះថា gas យើងយើងអាចឆែកបានទេនៅម៉ាក់សិនអញ្ចឹង dinosaur យើងនៅក្នុងនេះទាំងអស់ទេក្នុងនេះ3អ៊ូក្នុងនេះមាន dinosaur មួយឈឺឈប់អូខេអញ្ចឹងអានេះឈឺមួយហើយខ្ញុំឲ្យខាងនេះជប់ខ្ញុំមើលសិនឲ្យខាងធីមយើងអេតថាគាត់សិនឲ្យគាត់មកជាបាជំងឺអានេះសិននេះឈឺហើយកូនឈឺហើយកូនឈឺហើយចឹងខ្ញុំមកចាប់ដើមមកខ្និចនៅផាសវេបាទផាសវេមានអានេះមួយនិយាយទៅផ្លូវចេញចូលវាមានច្រើននេះឃើញហ៎មានតាំងខាងមុខនេះទៀតប៉ុន្តែខ្ញុំគិតថាខ្ញុំដាក់តែ2ទៅបានហើយផាសវេ
ដាក់តែខាងនេះមួយនេះហើយដូចជាមាន pathway ខាងក្រោយទៀតប៉ុន្តែឥឡូវយើងដាក់ដូចជាដាក់ខាងមុខនេះដូចជាមិនមិនចាំបាច់ដាក់ទេអត់ទេចូលឲ្យដាក់ហ្មងអីយ៉ា inventory space for soul center complete នេះឈប់ខ្ញុំមើលសិនអូខេវ៉ាវខ្លាំងយីគេនេះឈប់អូអានេះយើងមើលពីលើ hotel មកមើលវិញឡយមែនតើឈប់អានេះសัตว์ឈឺ comment call មែនអាណាឈឺទៀតហើយអូខេព្យាបាលហើយ for solve found មាន found triceratops អីយ៉ានេះចាំមើល extract មើលបានមែនអញ្ចឹងខ្ញុំឲ្យទៅ extract ម្ដងទៀតនៅកន្លែងហ្នឹងតើប៉ុន្តែយើងគួរតែ upgrade ចុះនេះឈប់ខ្ញុំមើលសិនពួកខ្ញុំចង់ upgrade ខាង expedition center នេះដែរឲ្យចង់ឲ្យវា speed វារៀងលឿនបន្តិចឲ្យជីក team ខាងជីក team យើងដូចជាអត់មានទេអានេះខាង contract ទេអញ្ចឹងយើងមានតែមកខាងជួយនេះហ្នឹងឃើញហ៎អឺខ្ញុំបន្ត upgrade អានេះមួយទៅអានេះគឺអានេះចាំក្រោយចាំ upgrade ថែមមួយទៀតវ៉ាវធំមែនតើអូចាំមើលមានអ្នកចូលអីយ៉ាចាប់ដើមមានអ្នកចូលខ្លះខ្លះហើយនេះអូថតរូបស েল ហ្វីទៀតអីយ៉ាចូលអូមើលដៃនឹងសឺធីដែរក៏អីយ៉ាកំសរីហ្មងស៊ីតែស៊ីភ្លើងខ្លាំងដែរ 10% នេះហ៎ស៊ីភ្លើងអីយ៉ា visitor center ឈប់ looks plus អីយ៉ា I learned a long time ago that less is never moreMore is more, so make more. Okay, គឺគាត់ឲ្យចង់ឲ្យយើងវានៅ building time ដែរ RC division specific operation center operation building scientific science center innovation center and security center អញ្ចឹងប្រហែលជាគាត់ឲ្យយើងវាហ្នឹងឃើញ Wow. Oh, this you can build multiple visitor center of the same type to receive even more venture.អេចឹងបើសិនជាយើងចង់បានមនុស្សឲ្យចូលលេងច្រើនពេលខ្លះយើងវាថែមកាន់តែច្រើនកាន់តែអូប៉ុន្តែខ្ញុំចង់ដូចជាចង់ដាក់ fast food time ទៀតអឺពួកម្ដុំនេះដូចជាអត់មាន fast food ទេចឹងខ្ញុំគិតថាយើងអាចដាក់ fast food នៅកន្លែងមួយជួរនេះមួយទៅនេះវាដូចកន្លែងនេះអត់កើតទៀតដាក់កន្លែងនេះដូចជាអត់បានដែរនេះដាក់ចេះប្រហែលជាបានអូខេចឹងខ្ញុំគិតថាដាក់ចេះដូចជាអត់សាំនេះដាក់ចេះបានដាក់ចេះអូខេអញ្ចឹងខ្ញុំដាក់ចេះហ្មងទៅប៉ុន្តែយើងត្រូវ rotate វាតិចសិនទៅអាគីទៅអូខេអានេះបានវ៉ាវប៉ុន្តែដីឡើយនេះរៀងខ្ពស់ជាងបន្តិចជុំលុបនេះចោលសិនអូខេចាំមើលសង់ហើយសិនអញ្ចឹងខ្ញុំត្រូវតម្លាក់ដីនេះចុះបន្តិចចាំមើលតម្លាក់កើតហ្វរ៉ែនអូតសង់ហើយអញ្ចឹងតលាក់អត់កើទៀតឃើញយើងពិបាកក្នុងការតលាក់អញ្ចឹងអា building នេះយើងខ្ពស់ជាងគេទៀតប៉ុន្តែចាំមើលសង់ផ្លូវចូលកើអត់ចាំ building នេះ construct ហើយសិនប៉ុន្តែនេះក៏មានអ្នកចូលយើងច្រើនគ្រាន់បើតែនេះអីមានអ្នកចូលណាតមានអ្នកចូល1 2 1 2ហ្នឹងដោយសារយើងតំបើក៏អាចដោយសារយើងតំបើអូភ្ជាប់ផ្លូវខាងក្រោយមួយទៀតនេះខាងក្រោយអាចភ្ជាប់បានមួយទៀតយើងភ្ជាប់ឲ្យបាន4ផ្លូវមកមានផ្លូវចេញចូលច្រើនpathway not connect អូខេអញ្ចឹង pathway នេះគឺ pathway ផ្លូវអាហារដ្ឋានទេយ៉ាងអាចស្គាល់បានអូខេ connect ហើយអញ្ចឹងឡើយនេះអាហារដ្ឋានថ្មីរបស់យើងហីហ្វសលបាន found it ហើយ triceratops 98អូលើកនេះដល់បាន 100% ហើយនេះអញ្ចឹងអានេះយើងលក់ចោលទៅអឺអញ្ចឹងគោលដៅទី2ខ្ញុំគឺខ្ញុំចង់បាន T-Rex ឲ្យវាបាន 100% ហ្មង T-Rex អញ្ចឹង T-Rex យើងតោះទៅ search នៅឡើយនេះ T-Rex អូអានេះមែនទេអីទីរ៉ែដូចនៅចិត្តហ្នឹងវាដែរនេះឈប់នេះនេះសេរ៉ាថូសរ៉ាស់នេះអូខេល្អមែនតើឲ្យទៅធីមយើងទៅជីកខាងហ្នឹងតទៀតទៅហើយនឹង DNA research ខ្ញុំគាត់ថាឲ្យខាង contract នេះថែមមួយទៀតហើយនៅ emergency center មួយទៀតខ្ញុំខ្លាចតែមានបញ្ហាអីវ៉ាន់យើងទប់ទល់រួចចាយើងត្រូវការ emergency center ថែមមួយទៀតព្រោះតែជាខ្លាចទៅខ្លាចតែវាមានបញ្ហាដៃនឹង server ពុតទួតចេញពីធំឲ្យវាចឹងយើងមិនចាប់អញ្ចឹងយើងត្រូវការ emergency center ហ្នឹងឲ្យបានច្រើនតិចបានល្អនេះ T-Rex 3ក្បាលនៅមួយគ្នាល្អទេវ៉ាវនេះច្រឡំព្រីតពោះអាសត់ស៊ីសាច់ EC សាច់ធ្វើជាអាហារដាក់ចូលនេះឲ្យចាប់រហើយ Fossor release បានអីណាអីយ៉ាចាំមើលពូជស៊ីនមើលតើចេញមកមកចេះអូមុខសមប៉ុន្តែហៀងតដែរណាអ
Okay, sometime random, sometime chaotic. Okay. ប៉ុន្តែខ្ញុំចង់ដឹងថាយើងបាន 100% តើយើង complete អីគេ? Have comfort. You need to give dinosaurs the right environment. អូឃើញហើយនេះឃើញហើយយើងត្រូវការឲ្យ dinosaur ឲ្យយើងនៅចាំ environment វាដែលវាត្រូវការបានអញ្ចឹងខ្ញុំគិតថា environment នេះខលមកមែន។អាយ៉ា អូខេអាយ៉ា island ថ្មី unlock ទៀតហើយអូ island ច្រើនមែនតើនេះឃើញអត់អីទេចាំមើលស្អែកចាំយើងទៅលេង island ថ្មីថ្មីនឹងទាំងអស់គ្នាចាំមើលស្អែកសិនអញ្ចឹងឥឡូវនេះខ្ញុំគាត់ថាយើងនៅនេះសិនទៅយើងមិនអាចតទៅទេអញ្ចឹងខ្ញុំរីលីអានេះមួយសិនព្រោះនេះបាញ់ខ្ញុំ edit ពណ៌វាចាំមើលពណ៌ចេញមកប្លែកអូអានេះពណ៌ប្លែកទេប៉ុន្តែដូចស្រីចាស់ដែរហ្នឹងឃើញហើយវារឿងស្តៀងគ្នាដែរវាខុសគ្នាប្រហែលណាតោះខ្ញុំគាត់ថាអត់អីទេរីលីសបាន2 3ក្បាលអូច្រើនមែនតើវ៉ាវជប់មើលសិនអូថ្ងៃនេះ bridge នេះថ្ងៃនេះដូចជាបាក់នេះគោភ្លើងថ្ងៃនេះជប់ឬក៏យ៉ាងមិនវិញជប់មើលសិនមើលបញ្ហាទាំងអស់កើតឡើងសិនព្រោះថាអាចមានបញ្ហា Holy shit មិនធ្លាយចេញមួយណាអូជប់មើលសិនអូតើបរិយធ្លាយតូយ៉ាងទៅអូតើជប់ពជាអានីសិនជប់ACU Center អេតាឲ្យវា triangle dinosaur នេះសិនទៅជប់អានីសំណាងធ្លាយតូឬក៏ដោយសារទ្វារយើងធ្លាយអូវាខំបំបាក់ចាញ់អូរីសហាអានេះស៊ីស្លឹកឈើជាអាហារតែខំបបាក់ចេញបានណាអើយដឹងមកតនអានេះក៏ទៅមួយយើងនេះមកហើយពុតមកនេះមួយអត់ទេអត់ទេសុបមើលបាញ់សិនហើយអត់ទេមើលសិនអូបាញ់អត់ត្រូវទៀតនេះបាញ់អត់ត្រូវទៀតវាបបាក់បាញ់ជាសារវាទៅហ៎អូ new contract អូខេអីសັບទៅខ្ញុំក៏បាក់បាញ់នេះ Holy shit ចេញមកមួយទៀតហើយជប់បិទចិត្តសិនបិទចិត្តខ្ញុំត្រូវលុបអាហ្នឹងចោលហ្មងដាក់ថ្មីសិនជប់វ៉ាវចឹងជាងនេះយើងត្រូវអាប់ក្រេតថ្មីនេះអូចេញមកមួយទៀតហើយអូយអូចេះសំណាងអានេះ speed វាយឺតដេកអីខ្លាំងអីអីដេកចឹងកាមកទៅមួយនេះលើកអានេះទៅមួយសិនចាំតើនេះមួយទៀតប៉ុន្តែសំខាន់ឥឡូវយើងរកវិធីដើម្បីទៅ resupply កើតនេះត្រៃវាខំមកជុំជីឡានចូលយកហ្មងបើវាធ្វើអត់កើតយើងធ្វើខ្លួនឯង resupply ខ្លួនឯងមើលទៅកើតអត់តោះទៅហ្មង resupply ខាង T-Rex មើលចាំមើលអូមែនឬក៏យើងអត់មានទ្វារចូលជប់ឬក៏ខ្ញុំភ្លេចដាក់ទ្វារព្រោះថាកន្លែងទ្វារនេះដូចជាអត់មានទ្វារបើកចូលទេណាអូអត់មានមែនណាអញ្ចឹងមិនវាចូលអត់កើតយើងត្រូវដាក់ទ្វារខ្លោងទ្វារចេញចូលមួយទៀតអញ្ចឹងខ្លោងទ្វារចេញចូលខ្ញុំគិតថាយើងដាក់នៅកន្លែងនេះចុះនេះដាក់នៅកន្លែងខ្លោងទ្វារហ្នឹងទៅគឺវាចូលកើតហើយអញ្ចឹងមុននឹងដោយសារយើងអត់មានខ្លោងទ្វារតាមិនវាចូលទៅអត់កើតថាឲ្យវាមកដាក់ចំណីថែមសិននេះទៅបានហើយចឹងនៅខាងនេះមួយទៀតបន្ទុំមួយនេះមួយទៀតឈប់ transport យូរមែននេះអូខេ transport បានមួយតែមួយនេះនៅស្លាប់ឡើយអត់អីទេស្លាប់ឆឹងអានេះដេកទាំងបើកភ្នែកស្លាប់ទាំងបើកភ្នែកមកនេះលោកកំដៅអត់អីចុះអូ fan broken ឈប់មើលសិនហ្វេនប្រូខិនណាដែរអូនធ្លាយចេញមកទៀតហើយសុំអានេះសាហាវមែនអូយអរអានេះសាហាវពូនេះពូសាហាវចាប់ឯងដាក់ចូល T-Rex មួយហើយជប់អរអានេះសាហាវថាឲ្យទៅត្រេងកន្លែងនេះសិនអូ open setter បាទតោះ open នេះពណ៌នេះសោតទេអូយមើលរត់អូយមើលរត់ឥឡូវសម័យមើលហូតឃើញ dinosaur ចឹងណាគេមើលរត់
รถเรือกันเยอะรถเยอะจะสำนักอันนี้ตู้จ้ะจังซอลมาซอลมวยเตี้ยนในขนมเนี่ยจะยังลุ่ยเช้าอ่ะนี่อะไรอ๋อลุ่ยเช้าอยู่ไอ้ดาวมวยเธอที่ที่เร่งมองไอ้การจะหายเลยสมมติบ้านยังไงโอเคยังบ้านอยู่ไหนจังวะป๊อไอ้ยาบังเตยแต่เนี่ยมาขอบจะบ้าหัวแต่มาขอบเดจะสงสัยโอเคเดจมองนี่ต่อจังมาขอบเดจหาไอ้ยังไงเอากรงแข็งจับนี่ไอ้จับไอ้ดาโจนังมองไอ้เจอยไอ้เจอยไอ้ฉกโอเคได้มวยทีแรกมองไอ้ไอ้จะมือไอ้ปากกาให้ตรงจริงเดียวเลยได้มวยทีแรกมือไอ้ให้ตรงจริงมาแล้วอยากละมาหน่อยไอ้จะมือจะเดินตะเบียคลางกับปันหน้าจะมือตุ่มเละโจมาหายตุ่มเละโจมาหายจะมือจูบมวยลูกบองเซราเท่าสาระนี่มือลูกบองที่เล็กไอ้ยาเอาใส่มีเพียวโจมือฉอนมาหน่อยไอ้โจมือขอนบานเลยนะเอาใส่มีโจมือขอนบานไอ้ยาคอมฟอร์ตอันนี้สระมองเนี่ยอันตัดถุงเช่นที่ละสบทะเลถุงที่ไรทะเลถุงที่ไรโอ้หดเมาหดเมาอะไรโอ้ประโยชน์ขี้ไอ้ปัดขยันมากระหน่ำเดย์สปาบโอ้ยเป็นตายสำคัญที่ไรอ๋อเลยมินตาพลาวอุ้ยนั่งมองซ้ายเหมือนเต้นจบทีเดียวได้นี่ก็เลยอันนั้นไว้ใบเจ้าเลยอย่าตัดได้เรื่องนี้จอดลุ่มมองซ้อนมวยนั่งยังบัดดาโชว์ถุงทีแรกได้ยังจะลุ่มอยู่ตรงไหนนี่บัดจัดสันว้าวเป็นทอมดาเต้มินได้เดินเซอร์สลับมวยนี่ได้เซอร์สลับไอ้เฉลยไอ้ถุงใบน้องไอ้ได้โจทีแรกมวยยังจะเอาแต่ได้เดนเซอร์นะตอมอดอีเอ้ยมันยัยเฉินได้โจทีแรกโยมองอัดเดย์มวยวิเฉินอันนี้มวยเดียดแต่นี้อะไรจำโยแต่ลุ่ยจังไงนี่ยังก็ท้าส่งมาจับต่ำปนนะจะได้จำมือไซยังมาต่อตัวมุกเดียดจังไซไปยังเถิดแต่เลนนะไอแลนด์ทำไมไอแลนด์จานนี่จำมือตายังกลัวแต่อัปเดตยังไม่เดียดพัวท้าไปให้จังยังเถิดการซองใครชายโรสพี่อ่ะคือโจมือในขนมถุงบ้านอ่ะจังจำมือไอ้ไซยังต่อตัวมุกเดียดให้บริษัทยานี้เขาจะจัดวิดีโอนี่กับเพื่อนอะไรเนี่ยมวยพ้องไอ้กับมันแผงยังแข็งขอมุกจังซองไอ้เกมใส่เสียเจ้าแค่เอาคนเหมือนแต่สุขีลอยกันต่อเครียบบ๊ายบาย